ណាសូមនមស្ការហើយគុំប្រសង់កណាគុណចាស់គ្រប់ព្រះអង្គក្នុងប្រលប់យប់រាត្រីកាលចេះតែកណ្ដងហួសទៅណាដោយមានជើងដើរចំណន់នៃវ័យក៏ចេះតែរបេះខាតទៅហ្នឹងឯងយើងក៏អត់ដឹងថានៅសល់ប៉ុណ្ណាទៀតប្រាក់នៅធនាគារយើងអាចដឹងបានយើងទុកដាក់អីចឹងណាមានលេខមានបញ្ជីចំនួនអាយុជីវិតយើងអត់ដឹងដូចអ្នកបាត់បង់ជីវិតក្នុងគ្រោះថ្នាក់ឧបទ្ទវហេតុអីផ្សេងផ្សេងយន្តហោះឬក៏រថយន្តអីហ្នឹងបើដឹងមុនប្រហែលម៉ោងហ្នឹងមិនហ៊ានជិះមិនហ៊ានទៅទេអត់ដឹងស្មានតែនៅច្រើនរាប់ឆ្នាំអីទៀតជីវិតត្រូវអស់ប្រហែលម៉ោងខាងមុខទៀតហ្នឹងក៏អត់ដឹងហ្នឹងឯងយើងហ្នឹងចេះតែមិនអីមកហ្នឹងប៉ុន្តែថាយើងក៏មានមរណសតិនឹករលឹកថាវាមានអីគឺសេនារបស់មច្ចុហ្នឹងគឺចូលមកដល់ជីវិតរបស់យើងហ្នឹងឯងយើងត្រៀមហ្នឹងឯងធัวក្នុងពុទ្ធសាសនាហ្នឹងគឺថាអភិនហបច្ចវេកណៈដោយឆ្នាំចវសੰការពារមិនមែនការពារមិនឲ្យស្លាប់ទេការពារកុំឲ្យវាភ័យខ្លាចស្លាប់ឬក៏កុំឲ្យសូវពេកចឹងណាហ្នឹងឯងហ្នឹងគឺដោយអភិនហបច្ចវេកណៈដោយមរណសតិហើយនឹងដោយការបំពេញបុណ្យកុសលទាំងអស់ហ្នឹងដល់សទ្ធាបញ្ញាមមតំទៅមរណសតិហ្នឹងក៏ដល់ព្រមអ្នកណាមិនស្លាប់ហ្នឹងឯងស្លាប់ទាំងអស់គ្នាហើយវាសំខាន់ត្រង់ដែលយើងបានដឹងថាអាសេចក្តីស្លាប់ហ្នឹងវាមិនមែនយើងអ្នកសាងមកវាមិនមែនយើងអ្នកចាត់ចែងរៀបចំអីទេសម្រាប់ជីវិតហ្នឹងហ្នឹងឯងយើងដឹងអ្វីដែលមិនមែនយើងជាអ្នកសាងវាអត់មែនរឿងរបស់យើងដែលត្រូវទទួលមកភ័យខ្លាចនៅក្នុងអ្វីទាំងអស់ហ្នឹងទេប៉ុន្តែកន្លែងហ្នឹងតើតែវិបស្សនាដឹងនាមរូបរួមទៅដោយបច្ច័យហ្នឹងលះអត្តានុទិដ្ឋិហើយបានដឹងបច្ច័យតួបច្ច័យដែលនាំឲ្យផលកើតឡើងផលកើតហៅបច្ចយុបណ្ណៈបច្ចយុបណ្ណៈធម៌ហ្នឹងហ្នឹងឯងតួបច្ច័យហ្នឹងវាអត់មែនជាអត្តាសត្វបុគ្គលយើងអត់ប្រកាន់ថាជាយើងណាអញ្ចឹងយើងតវ៉ាបានកន្លែងហ្នឹងអ្វីដែលមិនមែនយើងជាអ្នកសាងយើងវាអត់ត្រូវទទួលមកភ័យខ្លាចទេយើងនៅរស់មួយថ្ងៃមួយថ្ងៃទៀតយើងចេះតែតវ៉ាដោយវិបស្សនាណាហ្នឹងឯងត្រង់ដែលថាអ្វីៗក្នុងជីវិតដែលកើតមកមានអីខ្លះកម្មជារូបវិបាកបដិសន្ធិសត្វលោកគ្រប់គ្នានៅក្នុងផ្ទៃនៃមេដាបើមនុស្សហើយទេវតាក៏ឧបបាទិកៈកំណើតអីទាំងអស់ហ្នឹងក្នុងកំណើត4ហ្នឹងក្នុងគណៈបដិសន្ធិគឺកម្មជារូបហើយនឹងវិបាកបដិសន្ធិណាហ្នឹងឯងគ្រប់អង្គគ្រប់គ្នាគឺជាផលវិបាករបស់កម្មជាបច្ច័យហ្នឹងឯងអត់មានវាអីទេមានជីវិតិន្ទ្រីប្រព្រឹត្តទៅគឺក្នុងគណៈបដិសន្ធិ មានតែផលវិបាករបស់កម្មនឹងឯងដែលកើតឡើងហ្នឹងហ្នឹងឯងហើយពុទ្ធបរិស័ទដែលអប់រំចម្រើនបញ្ញាទៅវាអត់បានប្រកាន់ថាយើងអ្នកធ្វើតួបដិសន្ធិហ្នឹងហើយតួបដិសន្ធិហ្នឹងគឺកម្មជារូបហ្នឹងជារូបខណ្ឌហើយវិបាកបដិសន្ធិហ្នឹងវេទនាសញ្ញាសង្ខារវិញ្ញាណខណ្ឌ5ដែលកើតហ្នឹងណាវាអត់បានជាប់ដោយទិដ្ឋិទៅប្រកាន់ថាយើងអ្នកកើតហ្នឹងហើយកម្មជាបច្ច័យឲ្យផលវិបាករបស់កម្មផលវិបាករបស់កម្មហ្នឹងបច្ចយុបណ្ណធម៌គ្រាន់តែសំដែងចំឈ្មោះបច្ច័យហ្នឹងគឺកម្មហ្នឹងឯងអ្វីដែលកើតហ្នឹងផលវិបាករបស់កម្មហ្នឹងឯងហ្នឹងដឹងរឿងក្នុងជីវិតដោយបរមត្តតាមសេចក្តីពិតទៅហ្នឹងគឺវាអត់មែនជារឿងរបស់យើងហ្នឹងឯងយើងត្រូវតែរួចខ្លួនហ្នឹងគឺទទួលអានិសង្សបានពីការអប់រំចម្រើនបញ្ញាហ្នឹងពុទ្ធបរិស័ទយើងកុំចេះតែតោមនោះកុំចេះតែបន្ទុះតោះជាមួយនឹងអ្វីៗដែលជាសេចក្តីពិតក្នុងជីវិតតែកាលណាយើងតោមនោះបន្ទុះតោះបានន័យថាយើងអត់សិក្សានៅការពិតហ្នឹងទេបានន័យថាក្នុងគណៈហ្នឹងវាអត់មានការសិក្សាដែលជាផ្នែកថាសិក្សាបរិបត្តិណាព្រោះសិក្សាវាមានតាំងពីបរិយ័តហ្នឹងហើយមកបរិបត្តិសិក្សារហូតអរិយមគ្គហ្នឹងហើយនៅក្នុងសិក្ខាធម្មាហ្នឹងរហូតដល់ទៅអរហត្តមគ្គហ្នឹងឯងជាតួសិក្ខាធម្មាហ្នឹងហ្នឹងហើយអញ្ចឹងកាលណាបើយើងតោមនោះបន្ទុះតោះនឹងរឿងអីបានន័យថាក្នុងគណៈហ្នឹងគឺសេចក្តីល្ងងហើយមិនមែនជាគណៈសិក្សាទេសិក្សាដោយបញ្ញាណាបរិញ្ញាណាហ្នឹងឯងថ្នាក់វិបស្សនាគឺបរិញ្ញាដែលសិក្សាបានជ្រាបដឹងហ្នឹងឯងអ្វីៗដែលកើតមានហ្នឹងវាត្រឹមត្រូវតាមហេតុតែកាលណាមានបញ្ញាវាអត់តោមនោះទេអត់បន្ទុះតោះទេជាមួយនឹងអ្វីៗហ្នឹងគ្រាន់ថាអនុស័យវានៅមានធัวហ្នឹងណាវាអាចកើតឡើងបានក្នុងជីវ័នណាហ្នឹងហើយមានអារម្មណ៍ដែលជាអារម្មណបច្ច័យទៅឧបនិស្សយបច្ច័យទៅគេថាថ្នាំងថ្នាក់បដិខៈអីហ្នឹងវាកើតមកក្នុងជីវ័នយើងក៏ដឹងហ្នឹងក៏ជាសតិប្បដ្ឋានដែរជាទីតាំងនៃសតិរលឹកហ្នឹងឯងឲ្យឃើញជានាមធម៌ហ្នឹងឯងតាមដែលព្រះពុទ្ធអង្គសម្ដែងអកុសលាធម្មីហ្នឹងឯងពួកធម៌ជាអកុសលណាធម្មីណាជាបរមត្តធម៌ដែលកើតហ្នឹងប្រយោជន៍នៃការដែលរលឹកដឹងហ្នឹងវាលះទិដ្ឋិហ្នឹងឯងហាមទិដ្ឋិមិនឲ្យមកចាប់ថាយើងអ្នកតោមនោះយើងអ្នកបន្ទុះតោះហេហ្នឹងឯងចិត្តថៃវាអត់កើតតើណាសំបីតែនិវរណៈធម៌ហ្នឹងក្នុងនិវរណៈបព្វៈអីហ្នឹងមានកើតមកជាកាមឆន្ទៈជាបាតៈមែនប៉ុន្តែចិត្តថៃវាអត់មកចាប់ថាអាហ្នឹងយើងទេអ្នកកាមឆន្ទៈអ្នកជាបាតៈអីហ្នឹងណាហ្នឹងឯងគឺជាបរមត្តធម៌ជានាមធម៌ជាសភាវៈដែលមានពិតវាមានដូចកសែងកកោហ្នឹងវាមានមែនតែវាមិនមែនតួយើងហ្នឹងឯងប្រដាប់អីប្រើប្រាស់អីហ្នឹងវាមានមែនតែវាមិនមែនតួយើងផ្កាអីហ្នឹងណាស្អាតតែវាមិនមែនតួយើងណាហ្នឹងហើយយ៉ាងណាមិញបរមត្តធម៌វាមានណាវាមានជាតួបរមត្តនាមធម៌ដែលដឹងអារម្មណ៍ប៉ុន្តែដឹងដោយការថ្នាំងថ្នាក់តោមនោះតោះហ្នឹងណាតែទិដ្ឋិអត់បានមកចាប់ប្រកាន់ថាអាហ្នឹងជាយើងទេមកពីអីមកពីសតិរលឹកដឹងតន់ហ្នឹងហើយអញ្ចឹងសតិហ្នឹងគឺវាហាមហើយហាមបរិយុទ្ធានៈហ្នឹងឯងបរិយុទ្ធានៈហ្នឹងទិដ្ឋិវាត្រូវកើតមកក្នុងជីវ័នណាវាត្រូវរូបរិទ្ធចិត្តបានហៅបរិយុទ្ធានៈហ្នឹងប៉ុន្តែសតិវាហាមហ្នឹងឯងអញ្ចឹងដល់ពេលសតិកើតឡើងជីវ័នហ្នឹងដូរទៅជាកុសលវិញគ្រាន់តែមានអកុសលជាអារម្មណ៍តែហ្នឹងឯងតែត្រូវព្យាយាមអប់រំរឿយៗព្រោះដែលយើងបាន សតិប្បដ្ឋានស្ដាប់រឿយរឿយហ្នឹងដោយសារយើងមានបត្រៃបិដកមានព្រះអត្ថកថាហ្នឹងហើយមានព្រះកថាអញ្ចឹងមកយើងបានខ្សែគប់មួយសប្បុរសជាមួយកល្យាណមិត្តអីហ្នឹងហើយបានយើងចិត្តទៅលឺតបឋានរឿយរឿយហើយយើងបានដឹងសាសនៈព្រះមច្ចរិយៈនេះដែលព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងហ្នឹងដើម្បីបានធัวជាទីពឹងសម្រាប់ជីវិតរបស់យើងគឺសតិប្បដ្ឋានតែសតិប្បដ្ឋានមានសមបធានហើយវិរិយៈដែលអប់រំសតិប្បដ្ឋានហ្នឹងឯងគឺសមបធានវិរិយៈហ្នឹងណាទៅជាវិរិយតិបាតទៅជាវិរិយន្ទ្រីវិរិយពលៈវិរិយសម្ពោជង្គៈសម្មាវេយមៈទៅធัวជាទីពឹងហ្នឹងណាហើយសតិប្បដ្ឋានហ្នឹងក៏បានទៅជាសតិន្ទ្រីទៅជាសតិពលៈសតិសម្ពោជង្គៈសម្មាសតិទៅហ្នឹងឯងពួកធัวក្នុងពោធិបក្ខយធัวហ្នឹងមានតួឆន្ទៈតួសទ្ធាតួអីហ្នឹងចូលទៅក្នុងសិលហ្នឹងឯងក្នុងចិត្តតិបាតហ្នឹងក៏ចូលមកនៅក្នុងចិត្តសមាធិហ្នឹងចឹងទៅហ្នឹងឯងហើយមានអីទៀតក្នុងពោឈង្គៈហ្នឹងបៃតេណាផ្លែកមួយហ្នឹងចឹងទៅបានចូលនៅក្នុងសមាធិចូលនៅក្នុងការអប់រំចម្រើនអរិយមគ្គហ្នឹងឯងចឹងបាសទ្ធិចូលក្នុងសមាធិហ្នឹងឯងចឹងក្នុងពោឈង្គៈណាចឹងគឺធัวជាទីពឹងហ្នឹងឯងលោកយៈលោកតរោធម្មោហ្នឹងហើយយើងមានធัวហ្នឹងចឹងទៅយើងបានជាមិត្តល្អជាមួយខ្លួនយើងជាទីពឹងអ្នកខាងក្រៅហ្នឹងវាមានបែងចែកតាមហ្នឹងមិត្តល្អមិត្តថ្លមអីចឹងទៅមានជាធម្មតាឧបនិស្ស័យធ្វើបន់ជាមួយគ្នាមកក៏ជាមិត្តល្អជួយធ្វើកិច្ចការងារផ្ដល់ផលប្រយោជន៍អីហ្នឹងឯងបុណ្យកុសលអីរួមត្រួតត្រងព្រះសាសនាអីចឹងទៅជាមួយគ្នាចឹងហ្នឹងឯងយើងក៏អាចថាចេះទៅបានណាមិត្តអីពិតប្រាកដពីអ្នកដទៃអីគ្រប់គ្នាអីណាព្រោះមនុស្សដោយច្រើនវាគិតពីប្រយោជន៍ខ្លួនឯងទៅនៅក្នុងអត្តានុទិដ្ឋិនឹងទៀតវារឹតតែមមតំអីគិតពីរឿងខ្លួនឯងហើយនឹងបុគ្គលជាទីស្រឡាញ់ក្រុមគ្រួសារអីអីហ្នឹងហ្នឹងឯងយើងមិនអាចទៅប្រកែប្រកាន់ណាខឹងស្អប់គុំគួនអីទេហ្នឹងឯងយើងប្រកែប្រកាន់ខឹងស្អប់គុំគួនបានន័យថាយើងវានៅចម្ពាក់វៈវិនเตรียมទាចង់បានអ្វីៗពីអ្នកដទៃហ្នឹងឯងតែយើងចង់បានមកកើតទុកហើយសេចក្តីសុខរបស់យើងច្រើនឡើងច្រើនឡើងហ្នឹងណាគឺមកអំទីយើងថយអាការដែលយើងเตรียមទាអ្វីៗពីអ្នកដទៃហ្នឹងឯងហើយតែយើងបន្ថយការเตรียมទាមកអំពីយើងជាមិត្តល្អមួយយើងហ្នឹងគឺបានន័យថាមានធัวជាទីពឹងហ្នឹងឯងធัวហ្នឹងគឺរៀបរាប់បាញ់មិញហ្នឹងណាហ្នឹងឯងមិនបានធัวហ្នឹងជាទីពឹងទៅយើងថយអាការเตรียมទាថាអារឿងเตรียมទាខ្លាំងហ្នឹងមកពីអហង្ការៈប្រកម្មថាមានយើងវាមានមង្ការៈរបស់យើងហើយអញ្ចឹងអាហ្នឹងវាត្រូវការខ្លាំងណារហូតដល់ប្រព្រឹត្តបញ្ញវរិយឃើញទេសម្លាប់សត្វលួចប្លន់ឆបោកអីសពគ្រប់ហ្នឹងឯងដោយអហង្ការៈមង្ការៈហ្នឹងឯងហើយធัวជាទីពឹងហ្នឹងធัวហ្នឹងដែលហាមអាហ្នឹងព្រោះអត្តាយើងវាអត់មានស្រាប់ហើយដែលសំដែងពីព្រះនិព្វានជាទីពឹងហ្នឹងណាបរមសុខហ្នឹងមិនមែននៅត្រង់អត់មានអត្តាហ្នឹងឯងអត់មានអត្តាគោក្របីកែឆ្មាមន់ទារុក្ខារតាវអីទាំងអស់ហ្នឹងអ្វីដែលជាបរមត្តជាបញ្ញត្តិទាំងអស់ហ្នឹងក្នុងសព្វេធម្មា អនត្តាហ្នឹងពុទ្ធរិកាសាពេថាមានអនត្តាហ្នឹងធัวទាំងឡាយទាំងពួងហ្នឹងទាំងបរមត្តទាំងបញ្ញត្តិបរមត្តហ្នឹងទាំងចិត្តចេតសិករូបទាំងព្រះនិព្វានអត្តាសត្វបុគ្គលអត់មានទេតែសង្ខារធัวមានចិត្តចេតសិករូបអាស្រ័យបច្ច័យកើតឡើងវាដែលមានអត្តាហ្នឹងឯងដែលគឺសន្មត់តែខ្លួនយើងមនុស្សទេវតាអីហ្នឹងតែចិត្តចេតសិករូបហ្នឹងឯងមានតួអត្តាទេវតាណាកើតអត់ទេតាំងពីបដិសន្ធិទៅកម្មជារូបនិងផលវិបាករបស់កម្មសង្ខារធัวសុទ្ធចឹងមានជីវិតិន្ទ្រីគឺរូបជីវិតិន្ទ្រីកម្មជារូបសុទ្ធជីវិតិន្ទ្រីចេតសិកហ្នឹងឯងប្រព្រឹត្តទៅកើតរលត់ជាមួយចិត្តចេតសិកហ្នឹងវាអត់មានជាទូខ្លួនណាទេហ្នឹងឯងជីវិតិន្ទ្រីជាកុសលក៏មានជាអកុសលក៏មានវិបាកក៏មានកិរិយាក៏មានហើយបើថាជីវិតហ្នឹងជាខ្លួនយើងជីវិតមួយណាវាគ្រប់តែគណៈចិត្តទាំងអស់ចឹងងអត់មានណាហ្នឹងហើយទេវតាប្រអិនប្រព្រំអត់មានទេហ្នឹងហើយប៉ុន្តែដែលជាព្រះនិព្វាននៅត្រង់ដែលថាក្នុងសត្វលោកហ្នឹងវាមានទិដ្ឋិនេះក្តីប្រកាន់នេះវាមានតណ្ហាហ្នឹងវាជាកិលេសវត្តៈវានាំឲ្យកើតកម្មកម្មនាំឲ្យមានឧបបត្តិភពភពជាតិកំណើតហ្នឹងការប្រព្រឹត្តទៅនៃវត្តៈហ្នឹងវាមាននៅក្នុងសត្វលោកហ្នឹងហ្នឹងឯងហើយដែលព្រះនិព្វានហ្នឹងនៅត្រង់ដែលថាវត្តៈហ្នឹងមិនប្រព្រឹត្តទៅហ្នឹងឯងមានឈ្មោះច្រើនវត្តដូវិឆេតោក៏បានភារៈនិខេបណੰដាក់ចុះនៅភារៈគឺខណ្ឌភារៈហ្នឹងក៏បានយ៉ាងអបវត្តតាំងការមិនប្រព្រឹត្តទៅនៃវត្តដាក់ហ្នឹងណាហ្នឹងឯងដោយមគ្គហ្នឹងឯងមកពីមានអរិយមគ្គនេះដែលលើកពីធัวជាទីពឹងហ្នឹងណាធัวហ្នឹងចឹងហ្នឹងឯងដោយបរមត្តគឺថាជាឧបាយក្នុងការរំលត់ទុកនិយាយជាប់ដោយបញ្ញត្តិផងគឺថានាំសត្វលោកយើងហ្នឹងទៅព្រះនិព្វានហ្នឹងឯងនិយាយដោយបញ្ញត្តិទៅព្រោះសត្វលោកយើងហ្នឹងគឺទុកណាដែលយើងត្រូវការទីពឹងវត្តដល់ទុកហ្នឹងសន្មត់មួយអង្គមួយអង្គម្នាក់ម្នាក់ហ្នឹងឯងត្រូវការទីពឹងព្រោះមានទុកត្រូវការទីពឹងដែលជាបរមសុខហ្នឹងឯងហើយទីពឹងក្នុងលោកនេះអត់មានទេទោះជាសេចក្តីសុខឋានសួគ៌ទេវតាប្រអិនប្រព្រំអីក៏នៅក្នុងការមិនទៀងហើយនៅក្នុងភពមនុស្សយើងនេះព្រះពុទ្ធអង្គសម្ដែងឲ្យយើងប្រើប្រាស់សេចក្តីសុខដែលប្រសិជ្ជៈទោសអប់រំឲ្យមានសិលទៅបានជាបតតឋានជាបាតនៃចិត្តស្ងប់ទៅហើយក៏បានចិត្តស្ងប់ទៅគឺបញ្ញាឃើញបរមត្តធម៌បានច្បាស់ហេតុផលនៃធម៌ហ្នឹងដំណើរធម៌ហ្នឹងគឺអញ្ចឹងសិលសមាធិបញ្ញាហ្នឹងព្រះអង្គត្រាស់ដឹងសម្ដែងប្រាប់នៅត្រង់ការដែលព្រះអង្គប្រាប់ហ្នឹងគឺទុកចិត្តលើព្រះអង្គចុះហ្នឹងឯងគ្រាន់តែថាព្រះអង្គមិនអាចបញ្ចូលអរិយមគ្គឲ្យអ្នកណាបានមែនប៉ុន្តែថាយុទ្ធវិធីយ៉ាងម៉េចយ៉ាងម៉េចព្រះអង្គសម្ដែងប្រាប់សពគ្រប់នៅតែប្រព្រឹត្តបដិបត្តិតាមតែប៉ុណ្្នឹងទេហ្នឹងឯងតាមចាំបាច់យើងនឹកថាត្រូវធ្វើយ៉ាងម៉េចអីដោយខ្លួនយើងទេហ្នឹងឯងគឺធ្វើតែតាមព្រះអង្គប្រាប់ហ្នឹងឲ្យពេញលេញទៅថានិយាយថាប្រៀបដូចឆ្នាំគេថាផ្សំឲ្យត្រឹមត្រូវតាមតែព្រះអង្គប្រកាសប្រាប់មកនឹងត្រូវតមយ៉ាងម៉េចគេណាហ្នឹងឯងក្នុងព្រះវិន័យវីរតសិលហ្នឹងឲ្យត្រូវប្រព្រឹត្តយ៉ាងម៉េចបំពន់សុខភាពយ៉ាងម៉េចហាត់ប្រាណយ៉ាងម៉េចចារិតសិលហ្នឹងឲ្យតាមព្រះអង្គទៅហើយសមថវិបស្សនាមកហ្នឹងហើយអត់ចាំបាច់យើងគិតរកខ្លួនឯងអីទេអត់ទេថាព្រះពុទ្ធអង្គត្រាស់ដឹងសម្ដែងប្រាប់មកគឺថាជាឆ្នាំអមតៈនឹងតែហ្មងចាដែលបុគ្គលណាសំលេបបានដោយខ្លួនឯងហើយនឹងបានអមតផលាហ្នឹងផលគឺអមតៈនឹងតែម្ដងហ្នឹងឯងសិលសមាធិបញ្ញាហ្នឹងបើថាសម្ដែងពីផ្លូវវិញគឺទៅតាមនឹងចុះហ្នឹងឯងដល់ទិសដៅដែលអត់វង្វេងតែខុសពីនឹងធ្លាក់ចូលផ្លូវវត្តដាក់ផ្លូវមេផ្លូវបិសាចហ្នឹងឯងនិយាយពីយុទ្ធសាស្ត្រវិញគឺថាត្រូវតែច្បាំងជាមួយនឹងកិលេសមាដោយសិលសមាធិបញ្ញាហ្នឹងឯងហ្នឹងឯងយុទ្ធវិធីត្រូវតែប្រព្រឹត្តទៅតាមនឹងទៅអាចឈ្នះកិលេសបានអញ្ចឹងក្នុងការដែលព្រះអង្គសម្ដែងប្រាប់មកបត្រៃបីដកហ្នឹងស្ថិតនៅជាគ្រូជាសាស្តាជំនួសព្រះអង្គហើយហើយយើងមកសប្តាហ៍ថ្ងៃហ្នឹងគឺបានកុសលធម៌តួសតិប្បដ្ឋាននេះហ្នឹងឯងតើមានសតិប្បដ្ឋានបានមានវិបស្សនាណា ហ្នឹងហើយហើយបើយើងដូចថាឧបនិស្ស័យពេញលេញមកស្ដាប់ទៅមានតែប្រធានវិបស្សនាទៅសម្រាប់ទៅតែដល់ទៅថាស្ថិតនៅក្នុងនិយានិកធម៌ហ្នឹងគឺថាយើងជានិយបុគ្គលមិនមែនឧក្រិតញ្ញូឬក៏វិបច្ចតញ្ញូនៅក្នុងភាពជាបុគ្គលដែលធម៌វិន័យណែនាំហ្នឹងគឺត្រូវតែប្រព្រឹត្តបប្រតិបត្តិឲ្យបានបំពេញសិលសមាធិបញ្ញាហ្នឹងឯងហើយបញ្ញាទាក់ទងនឹងសតិប្បដ្ឋានព្រោះបញ្ញានេះជាវិបស្សនាណាអត់សតិប្បដ្ឋានគឺអត់មានការចម្រើនបញ្ញាទេហ្នឹងឯងហ្នឹងក្នុងព្រះអត្ថកថាសតិប្បដ្ឋានសូត្រហើយដល់តែមានការកំណត់កាយវេទនាចិត្តធัวហ្នឹងដោយសតិបានបញ្ញាចម្រើនឡើងអត់មានសតិគឺមិនមានវិបស្សនាទេហ្នឹងអត្ថថាបញ្ជលត្រង់អាតាបិសម្បជាណោសតិមាកន្លែងសតិមាហ្នឹងហ្នឹងឯងអញ្ចឹងដែលយើងមកសពថ្ងៃហ្នឹងយើងបានខុសផលពុទ្ធបរិស័ទយើងហ្នឹងសិក្សារៀនសូត្រសតិប្បដ្ឋានហ្នឹងឯងពិសេសសម័យកាលដែលពុទ្ធបរិស័ទយើងធ្វើដំណើរទៅព្រះនិព្វានធម្មយាត្រាណាហ្នឹងឯងដែលព្រះកថាសម្ដែងមកជាសម័យកាលដែលត្រូវបានសម្រេចមគ្គផលហ្នឹងយើងឃើញបុព្វនិមិត្តនៃអរិយមគ្គហ្នឹងឯងគេថាមានតបឋានមានយោនិសោមនសិការៈធ្វើទុកក្នុងចិត្តមួយនឹងឧបាទានខណ្ឌហ្នឹងឯងបុព្វនិមិត្តនៃអរិយមគ្គដូចជាអរុណពួមគ្គក្រហមគេកើតហ្នឹងជាបុព្វនិមិត្តនិមិត្តខាងដើមថាព្រះអាទិត្យនឹងរះឡើងអញ្ចឹងណាហ្នឹងគឺព្រះពុទ្ធអង្គសម្ដែងក្នុងមហាវីរវៈហ្នឹងហ្នឹងគឺសម័យកាលយើងសពថ្ងៃហ្នឹងគេណាចម្រុងចម្រើនដោយព្រះពុទ្ធចេតិយណាមានពពោធិព្រឹក្សមានបឋមចេតិយបត្រៃបីដកណាព្រះបរមធាតុពុទ្ធបរិស័ទធម្មយាត្រាដែនដីពុទ្ធភូមិក៏ក្រឹកក៏ក្រែងបានទៀតហ្នឹងជានិមិត្តតម្កល់ឲ្យឃើញថាពុទ្ធសាសនាចម្រុងចម្រើនសម្រាប់ពុទ្ធបរិស័ទខ្មែរយើងហ្នឹងហ្នឹងឯងហើយព្រះបរមធាតុព្រះសម្មាសម្ពុទ្ធគង់នៅហ្នឹងឯងតលតែពុទ្ធសករាជ5000ហ្នឹងបានសមោធានធាតុអញ្ចឹងសម័យកាលព្រះបរមធាតុសម័យកាលនៃលោកកតរធัวទៀតហ្នឹងឯងហើយបើលោកតរធัวហ្នឹងមិនកើតសម្រាប់ពុទ្ធបរិស័ទយើងនេះទេមិនសម្រាប់ដែលសម្រេចក៏ណាគេហៅថាសច្ចាភិសមយោណាហ្នឹងហៅតេណាហ្នឹងគឺយើងគិតថាត្រូវសម្រេចដល់អ្នកណាទៅវិញហ្នឹងឯងហ្នឹងពុទ្ធបរិស័ទយើងមានហេតុផលដែលធ្វើឲ្យយើងមានកម្លាំងចិត្តរឹតតែប្រឹងប្រែងទៅទៀតអាហ្នឹងក៏ជាហេតុមួយដែរដែលយើងបានពិចារណាជ្រាបយល់ទៅមានកម្លាំងចិត្តហ្នឹងជាហេតុមួយនៃការសម្រេចលោកុត្តរធម៌ហ្នឹងឯងណាហើយព្រះពុទ្ធអង្គយកបតីទុកដាក់ដើម្បីបានបត្រៃបីដកមកដល់ស្រុកខ្មែរយើងមកសពថ្ងៃហ្នឹងណាស្រុកខ្មែរយើងជាដើមហ្នឹងយើងនិយាយស្រុកខ្មែរយើងហ្នឹងមួយសំខាន់ណាជាពិសេសសម្រាប់យើងហ្នឹងណាហើយមើលមើលពុទ្ធអង្គពិតមែនតែព្រះអង្គបរិនិព្វានទៅថាបរិនិព្វានចោលយើងមែនបើតាមតែការបរិនិព្វានដោយអនុបាទិសេសនិព្វានដែលព្រះអង្គបរិនិព្វានប៉ុន្តែពធព្រះវិន័យហ្នឹងជាព្រះសាស្តាជំនួសព្រះអង្គហ្នឹងគង់ព្រះអង្គទ្រង់យកបតីទុកដាក់ណាដើម្បីព្រះអង្គបាននៅជាគ្រូជាសាស្តារបស់យើងឯណាអញ្ចឹងយើងសប្តាហ៍ហ្នឹងមិនរាប់អានព្រះពុទ្ធអង្គជាបរមគ្រូហ្នឹងឯងហ្នឹងគឺសិតតែក្នុងសហប្រតិរបស់ព្រះពុទ្ធអង្គណាព្រះអង្គយកបតីទុកដាក់ធ្វើយ៉ាងម៉េចគឺណាអត់ពីព្រះអង្គទៅបានប្រសង់ថែរក្សាពធដែលព្រះអង្គសម្ដែងហើយវិន័យដែលព្រះអង្គបញ្ញត្តិហើយអញ្ចឹងគឺថាមានប្រសង់មានឱកាសពេលវេលាបួសរៀនហើយប្រសង់មានឱកាសពេលវេលាបួសរៀនទាល់តែមានបច្ច័យ4អត់មានទៅធ្វើស្រែចម្ការអីបានទេរវល់ណាស់ហ្នឹងឯងអញ្ចឹងដែលមានបច្ច័យ4បច្ច័យ4តើស្រ័យសទ្ធាពុទ្ធបរិស័ទមមតំអញ្ចឹងព្រះពុទ្ធអង្គហ្នឹងទ្រង់ស្ដេចយាងបិណ្ឌបាតឲ្យឃើញថា សមណៈហ្នឹងគឺថាមានកិច្ចវត្តមុនបិណ្ឌបាតអញ្ចឹងមិនមែនអ្នកសុំទានអីដែលគួរឲ្យមើលងាយមើលថោកអីទេគឺព្រះអង្គដោយព្រះពុទ្ធអង្គទ្រង់ចេញពីសក្យតកោអញ្ចឹងព្រះអង្គមានតែខ្វះអីព្រះអង្គត្រូវបានសោយសម្បត្តិស្ដេចចក្រផងបើព្រះអង្គមិនយាងមកបួសទេនោះហ្នឹងហើយពុទ្ធបរិស័ទហ្នឹងគឺដូរមកជាការជ្រះថ្លាគិតថាព្រះអង្គប្រោសសត្វទៅវិញណាមិនមែនព្រះអង្គសុំទានទេអង្គយាងបិណ្ឌបាតនៅកបិលផោះអីអីហ្នឹងតាមប្រវត្តិរឿងរ៉ាវហ្នឹងណាហើយជាពិសេសព្រះអង្គគង់នៅសាវត្ថី25ព្រះវស្សាវត្តចេតពុន19ពពារាម6ព្រះវស្សាហ្នឹងអដ្ឋថាឧទ្ធានសោតបានសម្ដែងហើយដើម្បីប្រកាសគុណនៃមហាបរិច្ចាគព្រោះឯកតិកៈខាងទេយុទេកាហ្នឹងនៅសាវត្ថីហ្នឹងអនុគ្រោះដល់តកូលទាំងពីរហើយប្រកាសគុណនៃមហាបរិច្ចាគសេចក្តីទាំងអស់ហ្នឹងដើម្បីឲ្យពុទ្ធបរិស័ទយើងយកប្រទេសយកចិត្តទុកដាក់ត្រង់ថាទំនុកបំរុងបច្ច័យ4ដល់ព្រះសង្ឃហ្នឹងព្រោះយើងជ្រះថ្លានៅព្រះពុទ្ធអង្គណាហ្នឹងហើយហើយដល់ព្រះពុទ្ធអង្គយកប្រទេសទុកដាក់ប្រកាសគុណនៃមហាបរិច្ចាគយើងជ្រះថ្លាទំនុកបំរុងព្រះភិក្ខុសង្ឃហ្នឹងភិក្ខុសង្ឃហ្នឹងឯងដែលថែរក្សាបត្រៃបីដកបានមកដល់យើងនេះគឺព្រះអង្គគិតគូរយើងហ្នឹងណាខ្លួនយើងមួយអង្គមួយអង្គអ្នកអ្នកហ្នឹងណាស្ថិតក្នុងសំណាញ់ញាណរបស់ព្រះអង្គណាព្រះអង្គទ្រង់ជ្រាបអនាគតមកស្រុកខ្មែរយើងនឹងសវណ្ណភូមិនឹងមានយើងសម័យកាលថ្ងៃរឿងអីដែលយើងទទួលពធរបស់ព្រះអង្គមកសិក្សាបរិបត្តិហើយមិនស្ថិតក្នុងសំណាញ់ញាណរបស់ព្រះអង្គមានរឿងអីធំដុំជាងការដែលអ្នកសិក្សាពធបរិបត្តិពធទៀតមានអីធំដុំសម្រាប់ព្រះពុទ្ធអង្គសម្រាប់ព្រះអរហន្តជាងនឹងទៀតកិច្ចការងារណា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 ទៅធ្វើអីផតវកយៈទៅរនាងណាព្រះអង្គមានឃើញទេព្រះអង្គមិនរវល់ឆ្លើយឃើញឃើញទេហើយរខ្លួនឯងវិញហ្នឹងឯងគឺអ្វីដែលសំខាន់សម្រាប់ព្រះពុទ្ធអង្គដែលព្រះអង្គទ្រង់ត្រាស់ដឹងហ្នឹងគឺអ្នកទទួលយកពធមកសិក្សាបរិបត្តិដូច្នេះព្រះអង្គមានអនាគតាំងសញ្ញាណព្រះអង្គទ្រង់ពិចារណាអនាគត1000ឆ្នាំ2000ឆ្នាំ3000 4000 5000ឆ្នាំហ្នឹងហ្នឹងឯងពធដែលព្រះអង្គប្រកាសសម្ដែងហ្នឹងស្ថិតនៅយ៉ាងម៉េចគឺស្ថិតនៅក្នុងបញ្ញារបស់ព្រះអង្គហើយអ្នកណាដែលទទួលពធហ្នឹងណាហ្នឹងឯងហ្នឹងយើងសប្បាយចិត្តថាយើងបានស្ថិតនៅក្នុងបញ្ញារបស់ព្រះអង្គហើយព្រះអង្គយកបតិទុកដាក់ណាដើម្បីឲ្យពធហ្នឹងជាប្រយោជន៍ឃើញទេព្រះអង្គទ្រង់ប្រកាសសម្ដែងសាសនៈព្រះមច្ចរិយៈហ្នឹងឯងគេថាអធិនិយាអាសៈគេថាមានការស្ថិតនៅអស់កាលយូរណាជារដ្ឋតិកាចេរដ្ឋហេតិកាំងណាហ្នឹងឯងចេរដ្ឋហេតិកាំងណាមានការស្ថិតនៅណាអស់កាលជាអង្វែងហ្នឹងឯងនៅធ្វើអីនៅធ្វើអីថាសាសនៈព្រះមច្ចរិយៈហ្នឹងដែលស្ថិតនៅអស់ការយូរតាំងនៅអស់ការជាអង្វែងហ្នឹងគឺពហុជាអ្នកហេតាយៈពហុជាអ្នកសុខាយៈដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់ពពួកជនច្រើនហ្នឹងឯងព្រះអង្គទ្រង់ប្រកាសអញ្ចឹងស្ថិតនៅអស់ការយូរហ្នឹងមកដល់សប្តាហ៍ថ្ងៃហ្នឹងមិនយូរយូរទៅមុខទៀតហ្នឹងឯងតែដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់ពពួកជនច្រើនលោកានុកម្មបាយៈដើម្បីអនុគ្រោះដល់សត្វលោកអដ្ឋាយៈអេតាយៈសុខាយៈទេវមនុស្សសានំហ្នឹងដើម្បីប្រយោជន៍ដើម្បីក្តីសុខក្តីចម្រើនដល់ទេវតានិងមនុស្សទាំងឡាយណាហ្នឹងហើយគ្រាន់តែខ្ញុំណានឹករលឹកបន្ថែមដើម្បីបញ្ជាក់ឲ្យឃើញថាពុទ្ធបរិស័ទយើងសប្តាហ៍ថ្ងៃហ្នឹងណាពិតមែនតែថាក្រោយពី100ឆ្នាំមុនប៉ុន្តែបើយើងមើលស្រុកខ្មែរយើង100ឆ្នាំមុន200ឆ្នាំមុន300ឆ្នាំមុនមិនមែនទាន់ប្រែបត្រៃបីដកបានទេណាហ្នឹងហើយមើលមើលនៅជាភាសាបាលីតើអ្នករៀនបាលីសំស្ក្រឹតអីអីចឹងទៅប្រកាសសម្ដែងតាមហ្នឹងណាដូច្នេះយើងឃើញប្លែកហ្នឹងណាពិតមែនតែថាមុនមែនតែនៅទៅតាមទីកន្លែងតាមកាលតាមសម័យនឹងដែរហើយ មិនតន់មានប្រែព្រះអត្ថកថាអីទេហ្នឹងហើយអីទៅតែមកមានសប្ថ្ងៃហ្នឹងហើយអានឹងមើលសប្ថ្ងៃហ្នឹងអស់ចាអញ្ចឹងហ្នឹងហើយអស់ចាជាង100ឆ្នាំមុនជាងពេលមុនមុននៅដែនសវណ្ណភូមិស្រុកខ្មែរយើងហ្នឹងសប្ថ្ងៃហ្នឹងណាត្រូវឲ្យឃើញជាការសម្បត្តិយើងសប្ថ្ងៃហ្នឹងណាជាក់ស្ដែងឃើញហ្នឹងហើយហើយព្រះអត្ថកថាហ្នឹងដូចយើងរៀនទៅបានយើងឃើញសំខាន់សម្រាប់ខ្លួនយើងដែលយើងមានបញ្ញាមិនអាចថាយល់បត្រៃបីដកបានច្បាស់លាស់ហ្នឹងគឺព្រះអត្ថកថាហ្នឹងគឺថាជាធម្មទានជាជំនួយឧបការៈឲ្យយើងអរគុណព្រះអត្ថកថាហ្នឹងមែនទែនហ្នឹងឯងហ្នឹងឯងហើយជាពិសេសជាស្ដែងសតិប្បដ្ឋានបរិបត្តិនេះអត់មានសតិប្បដ្ឋានអត់មានវិបស្សនាទេហ្នឹងហើយអត់មានការរលឹករឿយរឿយជាប្រកដីដឹងរូបធម៌នាមធម៌តាមផ្លូវភ្នែកជាច្រមុះអណ្ដាតកាយចិត្តគឺអត់មានវិបស្សនាទេពិតតែមានសមថៈជាបាតមែនប៉ុន្តែបើអត់មានសតិប្បដ្ឋានទេវានៅក្នុងសេចក្តីសម្គាល់ខ្លួនអ្នកចម្រើនសមថៈហើយខ្លួនអ្នកគិតអនិច្ចំទុក្ខំអនត្តាណាវានៅសម្គាល់មានខ្លួនអ្នកបរិបត្តិអញ្ចឹងហ្នឹងឯងព្រោះតលតែសតិប្បដ្ឋានបានបរមត្តនឹងប្រកបដោយការរលឹករឿយរឿយតួសតិណសតិប្បដ្ឋានណាសាសនៈព្រះមច្ចរិយៈដែលព្រះអង្គទ្រង់ប្រកាសសម្ដែងមកហ្នឹងគឺព្រះអង្គប្រកាសគឺសម្ដែងសតិប្បដ្ឋាននឹងមុនគេណាសតិប្បដ្ឋានមកប្រធានអតិបាតឥន្ទ្រីពលៈពុជង្គៈបានសម្រេចលោកតរៈអរិយមគ្គហ្នឹងឯងអញ្ចឹងយើងឃើញចំពោះព្រះអត្ថកថាដែលបានសម្ដែងពីសម័យកាលនៃលោកតរៈធម៌ហ្នឹងសម្រាប់ពុទ្ធបរិស័ទយើងហ្នឹងឯងយើងមានកម្លាំងចិត្តប្រឹងប្រែងដើម្បីបានសិក្សាបរមត្តធម៌នេះកុំឲ្យយើងសិក្សាតែបត្រៃបីដកបរិយត្តិធម៌ណាឲ្យមានការសិក្សាបដិបត្តិហ្នឹងឯងព្រោះมันអាចមានតែបរិយត្តិហើយអត់មានបរិបត្តិហើយមានបដិវេទអត់ទេចង់តែមានបដិបត្តិធម៌ទោះជាពេលស្ដាប់នឹងបានសម្រេចក៏ដោយធម៌បដិបត្តិត្រូវតែមានពេលស្ដាប់នឹងឯងត្រូវតែបរមត្តធម៌ប្រកបតួបរមត្តធម៌ហ្នឹងណាហ្នឹងឯងគឺតួសភាវៈធម៌ហ្នឹងណាដែលបានស្ដាប់មកតួបរមត្តប្រកបទៅដែលបរមត្តប្រកបហ្នឹងគឺមកពីមានសតិរលឹកហ្នឹងឯងធម៌បដិបត្តិកើតឡើងហើយបានតែហាមទិដ្ឋិហ្នឹងឯងហើយផ្សំឧបនិស្សយបច្ច័យទានូបនិស្ស័យសីលោបនិស្ស័យភាវនូបនិស្ស័យមកឲ្យសម្រេចលោកតរៈធម៌នៅពេលស្ដាប់ព្រះធម៌ហ្នឹងហ្នឹងគឺអរិយមគ្គណាសេតខេតៈណាហ្នឹងឯងសម្លាប់នៅកិលេសហ្នឹងឯងហើយជាស្ពានឆ្លងដល់ព្រះនិព្វានហើយសេតខេតៈគឺអរិយមគ្គចាហ្នឹងឯងគឺការសម្លាប់បាបហ្នឹងឯងសម្លាប់បាបហ្នឹងតាំងតែពីដែលយើងមានសិលមកការដែលមិនធ្វើបាបហ្នឹងហ្នឹងឯងរហូតសូម្បីតែយើងបំពេញបុណ្យកុសលអីក៏លះបាបហ្នឹងដែរកុសលសោបសម្បទាមកហ្នឹងក៏លះបាបហ្នឹងឯងចាបាបមករហូតដែលថាបាបនោះវាចែកទៅថាកក្រោតកក្រៀតយើងលះដោយសិលណាបាបអរិយដ្ឋាននេះត្រូវលះដោយសមាធិហើយសច្ចចិត្តប្រយោជន៍តប៉ុណ្ណឹងហ្នឹងដែលបរិសុទ្ធហ្នឹងក៏មកអំពីលះបាបដោយអរិយមគ្គលះអនុស័យហ្នឹងទៅហ្នឹងឯងនៅក្នុងការលះបាបហ្នឹងបហានៈប្រធាននេះហ្នឹងគឺមានតាំងពីលោកយៈរហូតដល់លោកតរៈនឹងក្នុងក្តីជាយាមដែលលះបង់នៅបាបនឹងសំបីក្នុងប្រធាននេះដែលថាភាវនាប្រធាននេះចម្រើនបុណ្យអនុរក្សនាប្រធាននេះថែរក្សាបុណ្យក៏ចូលនៅក្នុងបហានៈប្រធាននេះហ្នឹងហ្នឹងឯងចម្រើនបុណ្យហ្នឹងក៏ចម្រើនបុណ្យលះបាបហ្នឹងហ្នឹងឯងក្នុងការដែលថែរក្សាបុណ្យកុសលហ្នឹងក៏នៅក្នុងការលះបាបហ្នឹងសង្វរៈប្រធាននេះហ្នឹងហាមបាបថ្មីថ្មីហ្នឹងក៏នៅក្នុងការលះបាបហ្នឹងហ្នឹងឯងគ្រាន់តែសម្ដែងឲ្យឃើញថាបុណ្យកុសលចម្រើនឡើងណា អីបាបអកុសលសាបសូន្យទៅហ្នឹងឯងគ្រាន់តែសំដែងឲ្យឃើញជាកិច្ចរបស់កុសលនឹងឯងក្នុងការលះបាបប៉ុន្តែយើងនិយាយពីរឿងលះបាបតែប៉ុណ្ណឹងគឺសពគ្រប់ហើយហ្នឹងឯងបើមិនមានការចម្រើនកុសលធម៌ទេបានអីលះបាបហើយបើមិនភាវនាអនុរក្សនាពីលោកយៈដល់លោកតរៈទេធ្វើម៉េចសមុច្ឆេតបហណៈនឹងបានការលះបាបហ្នឹងហើយតាមឧបនិស្ស័យរបស់អ្នកស្ដាប់ដូចព្រះអង្គលីមេលអីហ្នឹងគ្រាន់តែស្ដាប់ឮសូរថាតែព្រះអង្គទ្រង់ឈប់ហ្នឹងព្រះអង្គត្រាស់ថាឈប់ហ្នឹងមិនមែនសំដៅយករូបកាយព្រះអង្គកំពុងយាងហ្នឹងទៅទេគេឆាំងបទេសសមណៈថេតោមហិណាហ្នឹងឯងគេឆាំងព្រះអង្គកំពុងតែយាងទៅហ្នឹងណាហើយវទេសៈព្រះអង្គទ្រង់ថាថេតោមហិថាគាត់ឈប់ហើយហ្នឹងគឺព្រះអង្គទ្រង់ប្រកាសអំពីការដែលព្រះអង្គថាថេតោអហង្គអង្គលិមេលៈសពតិតពេសុភូទេសោនិខេយតន្តំដែលថាតថាគតឈប់ហ្នឹងគឺតថាគតដាក់ចុះនៅអាជ្ញាដែលបៀតបៀននៅសត្វទាំងឡាយសពកាលស្ដាប់ពីរឿងដែលឈប់ហ្នឹងឯងតែឯងអត់តន់ឈប់ហ្នឹងឯងមិនមែនរូបកាយហ្នឹងឯងរូបកាយហត់ឈប់ហើយប៉ុន្តែតែឯងវានៅគាត់ថាតវញ្ចៈបានេសោអសញ្ញតោសិតែឯងវានៅបៀតបៀនសត្វហ្នឹងបានព្រះអង្គលុយមេលឧបនិស្ស័យមានមកណានឹកថាបិតាដាក់ឈ្មោះអហិង្សកកុមារមិនបៀតបៀនហើយមកសម្លាប់មនុស្សសម្បើមហ្នឹងដើម្បីអីហ្នឹងគិតថាខ្លួនឯងហ្នឹងវាមានតម្លៃអីប្រសើរអីវាបានស្អីប្រសើរគ្រាន់បើថាជួយខ្លួនឯងឲ្យបានសុខហើយជួយអ្នកដទៃហើយអានេះមើលវាមានបានជួយខ្លួនឯងឲ្យបានទៅជាស្អីហើយបៀតបៀនសម្លាប់អ្នកដទៃហ្នឹងតើជីវិតហ្នឹងមានប្រយោជន៍ស្អីទៅអាហ្នឹងគឺថាស្ដាប់ត្រង់រឿងឈប់ធ្វើបាបឈប់បៀតបៀនសត្វហ្នឹងគឺថាលោកបោះត្រាវុធចោលអស់ហើយសូមភ្នោះនឹងព្រះអង្គព្រះអង្គគឺប្រកាសជាព្រះគោដំឬប្រលឺហ្នឹងហើយឡាប់បានលឺដល់ព្រះអង្គលះបង់រាជសម្បត្តិសច្ចៈតកូលអីមកបួសអីហ្នឹងគឺថាអូប្រកាសជាព្រះអង្គហ្នឹងហើយបានជាព្រះពុទ្ធពោលថាយូរណាស់ហើយព្រះអង្គទៅទៅយាងមកកាន់ព្រៃធំហ្នឹងដើម្បីប្រោសខ្ញុំព្រះអង្គហ្នឹងហើយក៏សូមប្រភ្នោះព្រះអង្គប្រទានជាអេហិភិក្ខុទៀតហ្នឹងហើយអានិសង្ឃជ័យវរៈទានមានណាអង្គប្រទានជាអេហិភិក្ខុនៅជាបឋិជនទេណាហ្នឹងហើយហើយក្រោយមកហ្នឹងបានពាក្យអរិយៈហ្នឹងហើយព្រះអង្គឲ្យប្រកាសសច្ចវាចាជួយស្ត្រីដែលលំបាកក្នុងការប្រសូតបុត្រហ្នឹងឲ្យទៅប្រកាសថាតាំងពីអាត្មាភាពកើតមកដោយអរិយជាតិមិនដែលខ្លែងបៀតបៀនសត្វទេដោយពាក្យសច្ចៈនេះសូមឲ្យអូនស្រីប្រសូតបុត្រដោយសួស្តីកុំកបីមានរោគទាំងម៉ែទាំងកូនហ្នឹងហ្នឹងហើយក៏មានប្រសិទ្ធភាពហើយក្រោយមកក៏នឹកថាពាក្យថាអរិយៈដែលអាត្មាបានប្រកាសនេះគឺត្រឹមត្រូវហើយពាក្យអរិយៈហ្នឹងគឺកើតដោយអរិយជាតិអ្នកបួសដែលមានសិលមិនបៀតបៀនសត្វពាក្យហ្នឹងមានប្រសិទ្ធភាពណាហ្នឹងហើយសច្ចៈវាចាហ្នឹងតែនៅជាបឋិជនផងឯណាហើយលោកគិតថាអរិយៈនេះណាមិនមែនគ្រាន់តែប៉ុណ្្នឹងទេហ្នឹងហើយជាបុគ្គលប្រសើរទៅចាក់ធ្លុះសច្ចធម៌ចឹងទៅក៏លោកកាន់យកឈ្មោះមុនដំបូងកាន់យកអហិង្សកៈហ្នឹងឯងតែមិនបៀតបៀនសត្វណាណាតាមឈ្មោះកំណើតរបស់លោកហ្នឹងអង្គលីមេលហ្នឹងដោយសារថាលោកមានម្រាមដៃជាកម្រងអង្គុលីមេលមេលៈអសលោកម្រងដូចយើងហៅមេលេអញ្ចឹងណាហ្នឹងឯងកម្រងផ្កានេះកម្រងម្រាមដៃហ្នឹងហើយអង្គលីមេលក៏មកថាអង្គលីមេហ្នឹងហើយអង្គលីមេលអាហ្នឹងឈ្មោះទៅតាមកិរិយាដែលលោកប្រព្រឹត្តហ្នឹងឈ្មោះកំណើតអហិង្សកកុមារហើយឥឡូវនេះបានឈ្មោះមួយទៀតហ្នឹងហើយអរិយៈតាំងពីអាត្មាកើតមកដោយអរិយជាតិណាអញ្ចឹងធ្វើឲ្យលោកប្រឹងប្រែងហើយក៏បានសម្រេចព្រះរហ័តទៅហើយមានរឿងដែលត្រូវអត់ធន់សំបីព្រះអរហន្តហើយហ្នឹងក៏ព្រះអង្គទ្រង់ទូមានឲ្យអត់ធន់ដើម្បីជាប្រយោជន៍មកដល់យើងហ្នឹងណាព្រះអង្គទ្រង់ប្រកាសអ្នកព្រាមអ្នកចូលអត់ធន់ណាហ្នឹងហើយព្រះអរហន្តលោកមានទុកទោមនោះអីដែលគេគប់ សត្វគប់ព្រៃអីវាខ្ទាតមកត្រូវសីស័កលោកបែកចេញឈាមប្រឡាក់ជីវរចូលទៅកលព្រះអង្គហ្នឹងព្រះអង្គថាបាបកម្មរបស់អ្នកហ្នឹងវាឆេះក្នុងនរកក្រៃលែងទៅណាស់តែអ្នកបានសម្លាប់មនុស្សហ្នឹងណាប៉ុន្តែឥឡូវហ្នឹងអ្នកទទួលតែក្នុងបច្ចុប្បន្នហ្នឹងទេហ្នឹងឯងហ្នឹងគឺពេលហ្នឹងគឺដាស់តឿនមកដល់យើងហ្នឹងឯងឲ្យយើងចេះអត់ធន់ហើយយើងនៅក្នុងកំណើតជាមនុស្សនេះហ្នឹងឯងជាមួយនឹងផលបុណ្យក៏ឲ្យយើងចេះសន្តោសជាមួយនឹងផលបាបឬក៏ថាផលបុណ្យហ្នឹងវាធ្លាក់ចុះយើងចេះតស៊ូចេះអត់ធន់ព្រោះយើងដែលនៅក្នុងកំណើតជាមនុស្សទោះជាអកុសលវិបាកមិនមកក៏យើងទទួលយកជាមេរៀនឲ្យចម្រើនបញ្ញាហ្នឹងឯងពិតមែនតែអកុសលវិបាកមិនចាំបាច់និយាយត្រឹមតែផលបុណ្យហ្នឹងឲ្យធ្លាក់សោយចុះដូចថាយើងបាន80 90អីចឹងទៅផលបុណ្យវាច្រើនចឹងណាហ្នឹងឯងអាហ្នឹងត្រូវចេះសន្តោសហ្នឹងឯងបានយើងសុខជាមួយនឹងរបស់ដែលយើងមានហ្នឹងឯងជាមួយនឹងផលបុណ្យត្រូវចេះសន្តោសហ្នឹងឯងយល់ខ្លឹមសារហ្នឹងចេះសន្តោសបានយើងសុខជាមួយនឹងរបស់ដែលយើងមានជាផលបុណ្យហ្នឹងហើយប្រើប្រាស់ជីវិតហ្នឹងឯងជាដើមទុនផលរបស់បុណ្យប៉ុណ្ណឹងក៏យើងប្រើប្រាស់ជាបាតនៃលោកុត្តរធម៌បានដែរផលបុណ្យរបស់យើងប៉ុណ្ណឹងណាហ្នឹងឯងព្រោះយើងនៅជាមនុស្សវាពិសេសសម្បត្តិមនុស្សយើងវានៅត្រង់កុសលវិបាកបដិសន្ធិនេះពិសេសកន្លែងហ្នឹងហ្នឹងឯងកុំឲ្យយើងចិត្តតែមើលឃើញមាសប្រាក់លុយកាក់ទ្រព្យសម្បត្តិឋានៈលហឹបលហៈអីអ្វីៗទាំងអស់ហ្នឹងគឺมันមានតម្លៃដូចកុសលវិបាកបដិសន្ធិហើយប្រវាំងជាកុសលវិបាកប្រកបដោយបញ្ញាទៀតនេះអាហ្នឹងក៏អស់ទៅណារាល់ម៉ោងរាល់ថ្ងៃហ្នឹងណាដែលយើងអត់ដឹងពីតម្លៃនៃកុសលវិបាកបដិសន្ធិហ្នឹងយើងអត់ចេះស្ដាយទេប៉ុន្តែដល់យើងដឹងបានយើងចេះស្ដាយហ្នឹងឯងយើងបាត់ប្រាក់ទ្រព្យសម្បត្តិអីម៉ាក់មួមតិចតួចគង់យើងស្ដាយប៉ុន្តែបើប្រៀបតម្លៃនៃជីវិតរបស់យើងនេះកុសលវិបាកបដិសន្ធិជាមនុស្សទេណាជីវិត24ម៉ោងមែនតែមិនមែនស្មើនឹងជីវិតសត្វទេណាតម្លៃវាខុសគ្នាណាតើតែមានបុណ្យបានឲ្យបដិសន្ធិជាមនុស្សកុសលវិបាកហ្នឹងហើយហើយកុសលវិបាកមនុស្សយើងដែលអាចមានបត្រៃណគុំមានសទ្ធាទទួលយកពធមកបាននេះមិនម៉ាក់មួមទេណាអាចជាតិហេតុកៈបដិសន្ធិអាចសម្រេចមគ្គផលបានណាតែបើយើងមិនជាយាមអាចអន្តរាយបានណាហ្នឹងឯងយើងមិនដឹងយ៉ាងម៉េចប៉ុន្តែយើងដឹងថាយើងជ្រះថ្លានឹងពធតួបញ្ញាហ្នឹងឯងអញ្ចឹងយើងប្រព្រឹត្តបរិបត្តិទៅទុហេតុកៈបដិសន្ធិតិហេតុកៈបដិសន្ធិយើងអត់ដឹងមែនប៉ុន្តែយើងចេះតែចាក់ធ្លុះទៅក្នុងពធយើងអាចដឹងថាប្រវាំងតើមានបញ្ញាបានជាឧបនិស្ស័យមកដល់ជីវ័នហ្នឹងយើងអាចទទួលយកពធមកជ្រួតជ្រាបយល់ដឹងដឹងនាមរូបព្រមទៅដោយបច្ច័យអីអីបានសមសញ្ញញាណដឹងសាមញ្ញលក្ខណៈអីអីហ្នឹងគឺបដិសន្ធិប្រកបដោយបញ្ញាហ្នឹងឯងមានតម្លៃបើយើងមិនប្រឹងប្រែងជាយាមប្រើប្រាស់ជាដើមទុនទេវាត្រូវអស់រាល់ម៉ោងរាល់ពេលហ្នឹងឯងរបស់ដែលមានតម្លៃដែលបានមកជាមរតករបស់បុណ្យនេះណាមានតម្លៃជាងមាសប្រាក់លុយកាក់របស់មាសប្រាក់លុយកាក់ហ្នឹងមិនមែនយកមកទិញសុគតិភពចាំបាច់និយាយដល់ទៅមគ្គផលហ្នឹងឯងគ្រាន់តែមកពេលមកគ្រាយើងស្លាប់ទៅចោលហ្នឹងឯងប៉ុន្តែសំខាន់ដែលយើងធ្វើកិច្ចការងារតាមផ្លូវចិត្តនេះអាហ្នឹងដែលយើងចេះសន្តោសជាមួយផលបុណ្យហ្នឹងណាហ្នឹងឯងដូចជាមេដាបិតាគាត់ចាំបីបាច់ថែអាសាយើងទៅគាត់ក្រមែនប៉ុន្តែយើងមិនមែនទៅเตรียมទេរួមមាសប្រាក់លុយកាក់មរតកដីផ្ទះអីគាត់ណាបានរស់មកហើយចូលកាន់ពភ្លោះបាននេះសម្បត្តិដែលបានបួសនេះអប់រំសិលសមាធិបញ្ញាបាននេះដោយសារមានជីវិតដោយសារមេដាបិតាប្រព្រឹត្តប្រងខំចិនមកសូមបីទៅថាគាត់ក្រមែនតែដល់យើងដឹងយល់ទៅរឹតតែអាណិតគាត់ទៀតខំទៅស៊ីឈ្នួលធ្វើការបម្រើគេអីសពគ្រប់ហ្នឹងឯងយើងមិនឲ្យសេចក្តីសំខាន់អីពេកទៅនៅក្នុងរឿងមាសប្រាក់លុយកាក់ទ្រព្យសម្បត្តិហ្នឹងតែអញ្ចឹងយើងមកឃើញគុណតម្លៃនៃជីវិតនេះហើយនឹងគុណគឺសេចក្តីល្អដែលមាននៅក្នុងមេដាបិតានោះហ្នឹងឯងហើយសំខាន់គឺថាយើងបានជីវិតរស់នៅហ្នឹងប្រើប្រាស់ជីវិតនឹងបានហ្នឹងឯងអាហ្នឹងដែលគ្រាន់តែថាជាការពិតហើយក៏ជាឧទាហរណ៍ក្នុង លំសាដែលថាយើងអរគុណប៉ុនហ្នឹងណាហើយបានយើងសន្តោសក្នុងប៉ុនអរគុណប៉ុនមែនទេណាបាននៅរស់ព្រឹកឡើងនៅរស់ហើយអាចជើញមកប៉ុនកឋិនអីបានខ្ញុំមិនណាអីហ្នឹងអាចថាទទួលរួមក្នុងប៉ុនកឋិនសម្ដែងពធអីទៅបានអូខែតេតតេតមកហ្នឹងប៉ុណ្ណឹងយកអីទៀតមើលមើលយើងឆ្លងកាត់ចំនួននៃវ័យពេលវេលារឿងអីហ្នឹងជាមួយនឹងមហាជនជុំវិញខ្លួនហ្នឹងយើងយល់ដឹងច្រើនអញ្ចឹងទៅក៏យើងអាស្រ័យទឹកដីអត់ធន់បានបើយើងមិនទៀមទាអីពីអ្នកអតីវ័យផ្សេងផ្សេងទេហ្នឹងឯងគឺថាវាមានស្មារតីមួយគាត់ថាកំណត់ការរស់នៅរបស់ខ្លួនឯងហ្នឹងថាសុខជាមួយនឹងរបស់ដែលខ្លួនឯងមានដែលបានហ្នឹងអ្វីដែលមិនមានមិនបានហ្នឹងគឺយើងអត់ចាំបាច់ផ្ទះអន្ទែងទៀមទាឲ្យកើតទុកហើយយើងយល់ដឹងទៀតថាគ្រប់គ្នាទាំងអស់មិនអាចថានរណាមានអីសម្បូរបែបគ្រប់មុខទេមិនអាចទេចាំបាច់និយាយត្រឹមតែថាយើងនេះទេអ្នកមានមហាសេដ្ឋីបរិជាសំបីស្ដេចចក្រពត្តិទៅទៀតក៏ដោយហ្នឹងឯងចាំបាច់ស្ដេចប្រទេសរាជធម្មតាទេទេវតាទៅទៀតក៏ដោយក៏មិនអាចថាអង្គណាដែលចេះតែដូចថាមានអ្វីតាមសេចក្តីត្រូវការសពគ្រប់ទេហ្នឹងឯងនៅក្នុងលោកហ្នឹងគឺថាព្រះពុទ្ធអង្គសម្ដែងហើយថាសព្វំអនិស្សរੰអេតាំងអ៊ីទាំងវត្តតាំងមហេសណោព្រះរាមាភិព្រះអង្គទ្រង់ស្វែងរកនៅគុណធម៌ព្រះអង្គទ្រង់ប្រកាសសម្ដែងហ្នឹងឯងការដែលបានជួបប្រសពសត្វនិងសង្ខារអីហ្នឹងណាយតដ្ឋិសង្កតាំងកញ្ចេភវោចយដ្ឋលបតិហ្នឹងហ្នឹងឯងការដែលបានអ្វីៗក្នុងភពហ្នឹងក៏ដោយគឺព្រះអង្គប្រកាសថាអនិស្សរੰអត់មាននរណាដែលមកជាអិសរៈលើអ្វីៗនឹងបានទេមានបានប្រពន្ធណាក៏ដោយប៉ុន្តែធម្មតាសង្ខារធម៌វាត្រូវជរាហើយយើងថាមិនចង់ជរាប៉ុន្តែអត់បានទេណាយើងមិនចង់ព្រាត់ប្រាសណាអត់បានទេណាមិនមែនចិត្តតែចង់បានទេណាកុំឲ្យស្លាប់កុំឲ្យជាយត់អាយុវែងមកបណ្ណាក៏ដោយដល់ទៅពេលត្រូវជាយត់គឺនេះសុព្រំទេវបុត្រតក់ស្លុតណាប្រអិនព្រះអង្គហ្នឹងយាងមកទាំងប្រលប់នៅអន្តសាលកុហិធម្មតាតែកន្លងបឋមយាមណានេះមកទាំងប្រលប់មកណាព្រោះភ័យនឹងរឿងជាយត់ហ្នឹងណាក្នុងអដ្ឋថាតដ្ឋានសោតមានសេចក្តីសោកហ្នឹងឯងហ្នឹងទេវតាផងទៀតគឺអត់មាននរណាដែលថាចេះតែបានអីតាមបំណងប្រាថ្នាទេអាហ្នឹងសំខាន់ណាស់ណាពុទ្ធបរិស័ទយើងចាប់ឲ្យបានណាហ្នឹងឯងកុំឲ្យគិតថាមានតែខ្លួនយើងទេដូចថាខ្វះប៉ុនអត់ប៉ុនចង់បានអីមិនបានចង់បានអីមិនបានមិនមែនទេអាហ្នឹងយើងវាចិត្តតែងប់ជ្រុបទៅក្នុងអារឿងដែលអត់ណាអ្វីដែលមាននោះយើងចិត្តតែមើលរំលងមនុស្សច្រើនណាស់ចង់បានប្រហែលតែយើងអត់បានចាំបាច់និយាយដល់សត្វផងហ្នឹងហើយដូច្នេះយើងរៀនមកមើលអ្វីដែលយើងមាននេះហើយយើងត្រូវដឹងថាអ្វីដែលយើងចង់បាននោះមកពីចិត្តបើយើងចិត្តតែចង់ទេវាអត់ចាំបាច់ផងទេអាចិត្តចង់ហ្នឹងចង់ស្អីស្អីស្អីដែលវាអត់ចាំបាច់ផងហ្នឹងចិត្តតែចង់ដែរឲ្យទៅកើតទុកហ្នឹងហើយហ្នឹងហើយព្រោះអ្វីដែលចាំបាច់យើងរស់នៅហើយតើហ្នឹងហើយមិនចិត្តតែចង់បានទេអាដែលយើងមានហើយនេះណាប៉ុន្តែគឺថាអរគុណបុណ្យហើយដែលឲ្យយើងបាននៅរស់ហើយថានៅរស់មិនមែនគ្រាន់តែថាលំបាកលំបិនដដាទៅដួសអីទៅណាយើងក៏មានអាចថាបរិភោគទូទានអីអីចឹងដូចសប្ថ្ងៃហ្នឹងពុទ្ធបរិស័ទយើងហ្នឹងហ្នឹងឯងបើយើងមិនរក្សាខ្លួនឲ្យល្អទេវាចិត្តតែចង់បានឲ្យតែកើតទុកហ្នឹងឯងរឿងដែលចង់ហ្នឹងវាចិត្តតែមានចង់បានពីភរិយាស្វាមីបងប្អូនអ្នកដទៃស្អីស្អីផ្សេងផ្សេងហ្នឹងមិនចង់បានមាសប្រាក់លុយកាក់ទ្រព្យសម្បត្តិវាចង់បានការគោរពស្រឡាញ់សរសើរស្អីស្អីចិត្តតែចង់ហ្នឹងឯងដែលវាអត់ចាំបាច់ទេហ្នឹងឯងឲ្យយើងយល់ថាទីមួយអត់មាននរណាចិត្តតែបានអីដូចបំណងប្រាថ្នាគ្រប់យ៉ាងទេហ្នឹងឯងមិននិយាយត្រឹមតែយើងទេរហូតដាច់ចាក់រហូតទេវតាហ្នឹងមួយណាទីពីរអ្វីដែលយើងចង់នោះវាអត់ចាំបាច់ទៅទៀត ហ្នឹងហើយព្រោះអ្វីដែលយើងមាននេះអាចជាដើមទុនប្រព្រឹត្តព្រះមច្ចរិយធម៌បាននេះធ្វើដំណើរទៅព្រះនិព្វានណាព្រះនិព្វានគឺការអស់ទិដ្ឋិតណ្ហានោះវាអត់ចាំបាច់តែហ្មងទាំងហ្នឹងហើយអហង្ការៈមង្ការៈហ្នឹងឯងអាការដែលប្រកាន់អញរបស់អញហ្នឹងវាត្រូវលះបង់បានដោយអរិយមគ្គទៅវាមានចាំបាច់ស្អីហ្នឹងឯងរបស់ក្នុងលោកហ្នឹងឯងដោយព្រះអរហន្តផងព្រះអង្គប្រើប្រាស់បច្ច័យ4ហ្នឹងក៏ដើម្បីប្រយោជន៍មនុស្សនិងទេវតាព្រះអង្គអត់មានប្រើប្រាស់បច្ច័យ4ដោយតណ្ហាទេអត់មានចាំបាច់ដោយតណ្ហាទេតែចាំបាច់ហ្នឹងគឺដើម្បីថាជាប្រយោជន៍សុខដល់មនុស្សនិងទេវតាសេចក្តីចម្រើនណាគង់បញ្ជននៅហ្នឹងដើម្បីសេចក្តីចម្រើនដល់មនុស្សនិងទេវតាតែប៉ុណ្្នឹងទេហ្នឹងហើយហើយដល់ពេលព្រះអង្គត្រូវបរិនិព្វានគឺដូចដាក់របស់ធ្ងន់ចុះពីលើសីស័កអញ្ចឹងដូចជាការអស់ទៅនៃរោគអញ្ចឹងដូចជាការខ្ជាក់ចោលនៅឆ្នាំពឹសដូចជារួចអំពីគេសម្លាប់ឬក៏រួចពីផ្ទះដែលត្រូវភ្លើងឆេះហ្នឹងហើយអញ្ចឹងរឿងក្នុងលោកនេះអត់មានលោកទេមទាអីទេហ្នឹងគឺសម្រាប់ព្រះអរហន្តហ្នឹងណាគឺសេចក្តីសុខដែលសម្រេចបានពីការដែលមិនទេមទាអ្វីក្នុងលោកហ្នឹងគឺមានយ៉ាងគ្រប់គ្រាន់បរិបូរណ៍ក្នុងព្រះអរហន្តតែគ្រាន់តែថាសម្រាប់ពុទ្ធបរិស័ទយើងវឹកហាត់យើងរៀនហ្នឹងឯងមានក្តីអត់ធន់ជាមួយនឹងអកុសលវិបាកហ្នឹងដោយនឹករលឹកសត្វក្នុងអបាយភូមិអីអីហ្នឹងមិនមានកុសលវិបាកអត់អាចថាប្រើប្រាស់ជីវិតហ្នឹងដើម្បីបានធ្វើជាទីពឹងទេហើយបច្ច័យ4អីអីហ្នឹងគឺបើដូចនរកអត់ដែលមានប្រហិទ្ធាហាទេណាអាហារបរិភោគពីខាងក្រៅចូលទៅនេះណាគឺណាអបាយភូមិមានតែប្រែទេឆានអសុរកាយហើយមនុស្សទេវតាតែប៉ុណ្្នឹងទេកបលង្ការាហានេះណាមានតែក្នុងកាមភព10ជាន់ទេហ្នឹងហើយកាមភព11ជាន់ណាសុគតិ7អបាយភូមិ4ណាប៉ុន្តែអាស្រ័យកបលង្ការាហាដែលជាប្រហិទ្ធាហាមានតែ10ភពវានរកគាត់ណាគាត់ណាហើយយើងមើលមើលទៅអត់មានអាហារបរិភោគទេណាមកជីវិតនរកហ្នឹងហើយទុក្ខវេទនាបណ្ណាទៅអាហ្នឹងហើយដែលយើងនឹករលឹកសង្វេគវត្ថុទាំងអស់ហ្នឹងទៅធ្វើឲ្យយើងអត់ធន់បានអញ្ចឹងទៅសេចក្តីទុក្ខក្នុងជីវិតហ្នឹងវាទៅជាមេរៀនឲ្យយើងយល់ឲ្យយើងយល់អ្វីអ្វីថាមានហេតុមានផលត្រឹមត្រូវហ្នឹងហើយត្រូវអាស្រ័យសេចក្តីអត់ធន់ហ្នឹងឯងសេចក្តីអត់ធន់ហ្នឹងទោះជាថាវាល្វីងអីយ៉ាងម៉េចក៏ដោយប៉ុន្តែវាជាឆ្នាំហ្នឹងហើយជូរចត់ខាអីយ៉ាងម៉េចក៏ដោយវាជាឆ្នាំអមតៈអាហ្នឹងរៀបរាប់នៅក្នុងដែលថាបដិសោតគាមីបរិបត្តិបញ្ច្រាស់ពីតណ្ហាហ្នឹងឯងមិននិយាយពីរឿងបុគ្គលមានឧបនិស្ស័យបញ្ជួន5ឆ្នាំនៅលើផ្ទៃមេដាស្ដាប់ពធសម្រាប់ព្រះរហ័តហ្នឹងឯង7ឆ្នាំសម្រាប់ព្រះរហ័តព្រះពុទ្ធអង្គប្រទានឲ្យឧបសម្បទាទៀតប្រទានឲ្យទៅឧបសម្បទាក្នុងសំណាក់ភិក្ខុសង្ឃណាមិនមែនព្រះអង្គប្រទានអេហិភិក្ខុទេហ្នឹងឯងក្រានព្រះអង្គអនុញ្ញាតទៅបញ្ជនមិនតាន់គ្រប់20ក៏ឧបសម្បទាបានហៅថាទាយជាឧបសម្បទាវាមានឧបនិស្ស័យបុណ្យប៉ុន្តែតីតទុកវាក្រៃលែងក្នុងបច្ចុប្បន្នហ្នឹងគឺមិនលំបាកដូចថាទៅលេបថ្នាំដោយព្រះអង្គសម្ដែងក្នុងមហាធម្មសមាទានសូត្រថ្នាំទឹកម៉ូតទឹកម៉ូតគោឲ្យលវិញផងស្អុយផងអីផងតែតើបរិភោគទៅបានវិជាហ្នឹងហើយអាហ្នឹងក៏មានប្រភេទនៃបុគ្គលអញ្ចឹងណាបដិសោតគាមីប៉ុន្តែអង្គខ្លះអត់ទេថ្នាំបាយ៉ាស់ផ្សំទៅដោយទឹកដោះគោទឹកឃ្មុំដាក់មកឆ្ងាញ់ឆ្ងាញ់ហើយជារោគទៀតអញ្ចឹងហ្នឹងក៏មានទៅតាមការដែលលោកបរិបត្តិហ្នឹងគឺថាមិនបរិបត្តិអីទៅថាទប់ទល់ជាមួយនឹងកិលេសអីទៅខ្លាំងក្លាអីទៅទេហ្នឹងហើយបានដាប់ពធអញ្ចឹងទៅលោកក៏សម្រេចបាននៅក្នុងសមថៈបានឈានបានអីទៅសុខក្នុងឈានទៅជាបាតនៃវិបស្សនាសម្រេចមគ្គផលអញ្ចឹងទៅហ្នឹងហើយ នឹងក៏មានតាមហ្នឹងតែថាយើងវាត្រូវអត់ធន់គឺយើងត្រូវគិតថានឹងជាថ្នាំហ្នឹងហើយថ្នាំអមតៈហ្នឹងហើយត្រូវតែអត់ធន់នឹងចឹងឯងចឹងហើយកុំឲ្យច្រឡំទៅជាមួយនឹងដូចជាកាមគុណអីអីហ្នឹងវាផ្អែមមែនវាឆ្ងាញ់ហើយវាត្រូវនឹងអាឃ្លានទៀតអូអាហ្នឹងហ្នឹងហើយបើមិនអត់ធន់ព្រោះអត់ធន់ហ្នឹងមិនមែនអត់ធន់ទៅជាមួយនឹងអារម្មណ៍ដែលនាំឲ្យមានទោសៈឯណាអត់ធន់មួយអារម្មណ៍ដែលនាំឲ្យមានរាគៈផងអត់ធន់មួយអារម្មណ៍ដែលនាំឲ្យវង្វេងផងងងណាអត់ធន់យ៉ាងម៉េចមួយអារម្មណ៍ដែលនាំឲ្យល្ងងណាទៅយើងអឺខ្ជិលបដិបត្តិធម៌ខ្ជិលដាប់ធម៌ខ្ជិលរៀនធម៌ចង់ទៅដេកស្រួលវិញត្រូវអត់ធន់នឹងអាហ្នឹងព្រោះអាហ្នឹងវានាំឲ្យល្ងងហ្នឹងហើយអាខ្ជិលហ្នឹងវានាំឲ្យល្ងងត្រូវអត់ធន់ណាអត់ធន់ទៅថាបញ្ញាកើតមកពីហេតុណាត្រូវប្រឹងប្រែងជាយាមតម្កល់ខ្លួនក្នុងហេតុហ្នឹងហ្នឹងហើយត្រូវអត់ធន់ជាមួយនឹងអារម្មណ៍ដែលនាំឲ្យវង្វេងនិងងងហ្នឹងភ័យខ្លាចហ្នឹងហ្នឹងឯងវាត្រូវប្រើប្រាស់សេចក្តីអត់ធន់ក្នុងជីវិតយើងនឹងចឹងឯងចឹងហ្នឹងហើយសោរចៈណាស្ងប់ស្ងៀមថាជាសេចក្តីសុខសោរចៈហ្នឹងគេថាសេចក្តីត្រេកអរយ៉ាងល្អស្ងប់ខាងក្នុងហ្នឹងឯងមកពីសុរតិហ្នឹងឯងរីករាយដោយល្អហ្នឹងឯងទៅជាសោរចៈទៅអកទៅអោហ្នឹងហើយតស្អីមកជាចោជាងចោទៅរតិទៅទៅរច្ចៈទៅហ្នឹងឯងក្តីក្តីរីករាយដោយល្អហ្នឹងយើងហៅខន្តិសោរចៈយើងធ្លាប់និយាយថាស្ងប់ស្ងៀមណាប៉ុន្តែស្ងៀមស្ងៀមដោយស្ងប់ហ្នឹងឯងមិនមិនស្ងៀមដោយស្អប់ដោយគុំទេណាហ្នឹងឯងស្ងៀមដោយស្ងប់ហ្នឹងហ្នឹងដែលយើងឆ្លងកាត់រឿងរ៉ាវក្នុងជីវិតច្រើនមកហ្នឹងឯងវាមានភាពស្ងប់ស្ងៀមនឹងជាប្រយោជន៍សុខក្នុងជីវិតហើយនឹងការដែលយើងបធូរបន្ថយមែនទែនដែលយើងចិត្តតែគិតចង់បានអីពីអ្នកដទៃណាមួយអ្នកដទៃសត្វតែអ្នកមានសេចក្តីទុក្ខចង់អីពេកចង់បានអីហ្នឹងឯងគួរតែប្រឹងប្រែងឲ្យបានជាទីពឹងខ្លួនឯងគ្រប់គ្នាសត្វតែអ្នកមានសេចក្តីទុក្ខឯណាហ្នឹងឯងមានជាតិកំណើតកើតមកហ្នឹងមានអ្នកដទៃមានជាតិតែមានជាតិមានកិលេសជាប់មកហើយអត់កិលេសវាដែរមានជាតិហើយកើតមកមិនតាន់មានអរិយមគ្គវាដែរអស់កិលេសទៅណាហ្នឹងហើយហើយយើងទៅเตรียมទាអីបើយើងអាចឲ្យសេចក្តីសុខដល់អ្នកដទៃបានអានឹងយើងសប្បាយចិត្តហ្នឹងហើយសប្បាយចិត្តជាងដែលយើងចេះតែเตรียมទាទេបើដូចថាជាប្រយោជន៍ទៅវិញទៅមកអីចឹងទៅក្នុងកិច្ចការងារអីយើងពឹងពាក់គ្នាអីចឹងហ្នឹងជាបុណ្យជាកុសលយើងសប្បាយចិត្តជាមួយគ្នាទៅណាមិនមែនដល់ទៅថ្នាក់ដែលថាเตรียมទាមិនបានទៅកើតទុកទេហ្នឹងឯងតែមនុស្សយើងវាមានមនុស្សដូចថាស្ម័គ្រស្មោះក្នុងកិច្ចការងារជាប្រយោជន៍ស្រឡាញ់ដោយស្មោះមិនមែនគ្រាន់ថាស្រឡាញ់សូមស្រឡាញ់សូមគោរពអីថាតែមាត់មិនមែនទេរឿងស្រឡាញ់គោរពវាត្រូវមាននៅក្នុងចិត្តឲ្យវាចេញពីចិត្តមកដោយការធ្វើអីជាប្រយោជន៍ហ្នឹងឯងយើងមើលដឹងអញ្ចឹងហ្នឹងឯងអន្តែយើងដឹងទៅយើងបែងចែកណាមិត្តមិត្តពិតណាមិត្តផ្លอมយើងដឹងហើយយើងអត់មានទៅប្រកែប្រកាន់គុំស្អប់អីអ្នកផ្លอមអីអីទាំងអស់ហ្នឹងទេព្រោះយើងយើងយល់ណាយើងយល់មនុស្សជាអ្នករងគ្រោះដោយកិលេសជាអ្នកកាហ្វេក៏ខ្វៃក្នុងវត្តដាក់ក្តីទុកហ្នឹងយើងអាចជួយបានជួយទៅទៀតទៅហ្នឹងឯងតែយើងរឹងប៉ឹងដោយកុសលធម៌ជាទីពឹងណាហ្នឹងឯងតែថាឲ្យយើងចេះតែទៅចង់បានអីពីអ្នកដទៃហ្នឹងអត់ទេកុំកុំសង្ឃឹមសង្ឃឹមណាស់មកខកទេមកសង្ឃឹមអីទេគេថាហ្នឹងឯងស្រេចតែអ្នកដទៃតាមដំណើរជីវិតសត្វលោកព្រឹត្តតាមកម្មរៀងខ្លួនតែថាដល់ទៅយើងមានមនុស្សល្អជួយកិច្ចការងារអីគ្នាក៏សរុបមកនៅពេលដែលយើងមានអ្នកដទៃស្រឡាញ់វាជាប្រយោជន៍ដល់ខ្លួនយើងសំខាន់ត្រង់ដែលថាយើងធ្វើខ្លួនឲ្យសមនឹងគេស្រឡាញ់កុំឲ្យអ្នកស្រឡាញ់យើងខកចិត្តគេណាបានអ្នកស្រឡាញ់យើងក៏បានប្រយោជន៍មិនមែនប្រយោជន៍គ្រាន់តែអ្នកដទៃធ្វើអីឲ្យយើងហ្នឹងឯណាប្រយោជន៍ត្រង់ដែលយើងមានស្មារតីថាយើងត្រូវធ្វើជាមនុស្សតបស្នងសងគុណដល់អ្នកដទៃបំណាច់នឹងអ្នកដទៃស្រឡាញ់យើងហ្នឹងឯងហ្នឹងកុំឲ្យអ្នកដទៃខកចិត្តហ្នឹងក៏អ្នកដទៃដែលស្រឡាញ់យើងដែលយើងស្រឡាញ់អ្នកដទៃក៏ដូចគ្នា ហ្នឹងហើយដើម្បីឲ្យអ្នកដែលយើងស្រឡាញ់បានសេចក្តីសុខយើងត្រូវតែជាមនុស្សមានប្រយោជន៍ត្រូវតែជាមនុស្សល្អហ្នឹងវាសម្រាប់ប្រយោជន៍ដល់យើងទៀតអាហ្នឹងនៅក្នុងស្មារតីទោះជាមានលោភៈក៏យើងប្រើលោភៈនឹងបានទៀតហ្នឹងហើយប្រើលោភៈបានន័យថាដោយឧបនិស្សយបច្ច័យដោយបរមត្តគឺលោភៈជាឧបនិស្សយបច្ច័យឲ្យយើងធ្វើជាមនុស្សល្អណាបើលោភៈជាបច្ច័យរហូតដល់ព្រះអរហន្តបានណាប្រាថ្នាព្រះអរហន្តអីអីហ្នឹងដោយលោភៈហ្នឹងវានៅប្រកបដោយចិត្តថិខ្លួនយើងហ្នឹងក៏ជាឧបនិស្សយបច្ច័យឲ្យសម្រេចព្រះអរហន្តបានដែរដើម្បីឲ្យខ្លួនយើងមុនមកវានៅប្រកាន់ខ្លួនយើងហ្នឹងប៉ុន្តែវាមិនមែនល្ងងមានតែលោភៈមោហៈហ្នឹងឯណាហ្នឹងហើយបំណងប្រាថ្នាដើម្បីបានព្រះអរហន្តមែនប៉ុន្តែមានការយល់ដឹងថាព្រះអរហន្តត្រូវសម្រេចពីសិលសមាធិបញ្ញាទៅប្រឹងប្រែងព្យាយាមក្រៃលែងក្នុងសិលសមាធិបញ្ញាហ្នឹងហ្នឹងហើយហ្នឹងគឺអាស្រ័យតណ្ហាអស់តណ្ហាអាស្រ័យមាននេះណាក៏អស់មាននេះដោយបានជាបច្ច័យនៃសិលសមាធិបញ្ញាហ្នឹងមាននេះប្រៀបទេមអង្គនោះជាកូនរបស់ព្រះពុទ្ធអង្គបានមរតកលោកតរៈធัวយើងជាកូនព្រះអង្គដែរហ្នឹងហើយមិនក៏មិនអាចទទួលមរតកនឹងបានហ្នឹងមាននេះហើយហ្នឹងប៉ុន្តែមិនទៅបន់ស្រន់បួងសួងទៅเตรียมទាទៅធ្វើអីខុសហើយណាវាត្រូវតែប្រឹងប្រែងក្នុងសិលសមាធិបញ្ញាអត់មានផ្លូវដទៃទេដើម្បីសម្រេចព្រះអរហន្តហ្នឹងហ្នឹងហើយហ្នឹងគឺក្នុងសេចក្តីដែលថាការដែលយើងមានសេចក្តីស្រឡាញ់ហ្នឹងទោះជាស្រឡាញ់ជាប់តាក់ទងទៅដោយលោភៈអីហ្នឹងយ៉ាងណាតែយើងត្រូវមានស្មារតីរក្សាខ្លួនឲ្យជាមនុស្សល្អហ្នឹងហើយជាមួយនឹងអ្នកដែលស្រឡាញ់យើងក៏ជាការតបស្នងសងគុណអ្នកដទៃដោយគុណចាស់អីចឹងហ្នឹងហើយនឹករលឹកទៅញាតិញោមផ្ដាច់ពីមាត់ពីកអីអីចឹងទៅឬក៏មនុស្សទេវតាគោរពបូជាអញ្ចឹងគឺត្រូវធ្វើជាបព្វជិតល្អហ្នឹងហើយតបស្នងសងគុណញាតិញោមផងបានថែរក្សាព្រះសាសនាផងអាស្រ័យបច្ច័យ4ហ្នឹងអញ្ចឹងណាហ្នឹងហើយហើយយើងមានបុគ្គលជាទីស្រឡាញ់ដូចមេដាបិតាអីជាដើមហ្នឹងអញ្ចឹងទៅត្រូវធ្វើម៉េចដើម្បីឲ្យអ្នកដែលយើងស្រឡាញ់ហ្នឹងបានក្តីសុខវាមិនអាចយើងទៅជាមនុស្សឥតប្រយោជន៍ហើយឲ្យអ្នកដទៃបានសេចក្តីសុខទេតើយើងជាមនុស្សមានប្រយោជន៍ហ្នឹងហើយប្រយោជន៍គឺថាធ្វើជាមលុបណាមលុបឲ្យដល់អ្នកដទៃហ្នឹងគឺថាបានក្តីថាឲ្យអ្នកដទៃបានអារម្មណ៍ជាសុខហ្នឹងហើយមិនដូចព្រះអង្គសម្ដែងសម្ពុតដែលនាំមកពីដែនកាសីសាច់ទួនមុនដើម្បីធ្វើឲ្យអ្នកដណ្ដប់ទៅមានសេចក្តីសុខអញ្ចឹងណាហ្នឹងហើយហ្នឹងគឺសំដៅយកសម្ផស្សនៃការខ្សែគប់ហ្នឹងឯងចាដែលនាំឲ្យមានលោកយៈសុខលោកតរៈសុខទៅបានហ្នឹងឯងមិនត្រូវទៅជាមនុស្សល្អទេណាអ្នកដែលស្រឡាញ់យើងក៏អាចយើងបានទៅជាមនុស្សល្អបាទជាមួយគ្នានឹងអ្នកដែលយើងស្រឡាញ់ក៏យើងអាចបានទៅជាមនុស្សល្អហើយជាពិសេសគឺយើងទទួលបានហើយត្រង់ដែលថាអត្តទីបាហ្នឹងឯងចាដែលចាំបាច់ដែលយើងត្រូវស្រឡាញ់ខ្លួនឯងទៅជាទីពឹងជួយខ្លួនឯងបានហ្នឹងហ្នឹងឯងហ្នឹងហើយយើងកាន់តែជាមិត្តល្អរបស់ខ្លួនយើងទៅយើងមិនចេះតែកើតទុក្ខដោយសារថាយើងខកចិត្តអស់សង្ឃឹមដោយតែទៅការស្អីស្អីពីអ្នកដទៃទៅទេគេថាសន្តោសជាមួយនឹងផលបុណ្យដឹងខ្លួនថាប៉ុណ្ណឹងប្រើប្រាស់ជាដើមទុនបានហើយហ្នឹងឯងយល់យល់ដូចថាច្បាស់ឡើងច្បាស់ឡើងណាហើយបានដឹងថាមួយសន្តោសក្នុងផលបុណ្យហ្នឹងហើយត្រង់ដែលថាយើងមិនចាំបាច់ចេះតែเตรียมទាអ្វីៗឲ្យដូចចិត្តយើងគ្រប់រឿងទេហ្នឹងឯងពីព្រោះអត់មាននរណាមួយក្នុងโลกនេះចេះតែបានអីដូចចិត្តគ្រប់មុខទេហ្នឹងឯងទាំង